บ้านก้นยมรกเรียนเมียนยูบันอ๋อไอ้ก็อ๋อจ้ะฮอตแต่ยมแต่ก็โอนปลาก้นยมแต่ยมฮอตก้นเองใจก้นฮอตไปบ่ก้นทานยมบักจะอัดจังโรจังอยากเรียนโดยขี้ไปเคยกินเต้าจังนมกระเต้าอย่างน่ายมบักเต้าโอเคยมชอบตั้งยมจังโรบ่ยมมาตอนนั้นจังก้นมาได้ยมเตยยมเรียนอ๋อจ้าบ่ปวดท้องบ่โอนลังโปกดูดกรอบมันควรจังลังสกสักเอาให้ไอ้จังบานในทาเปย์ได้เลี้ยงเชียมนั่นคือจับตามสายเชียมจับโมจับปีหมกปีจังเมียนมวยบอมแจ้งมวยบอมโอนโอนเปย์ยืมดอกมันจูนหมกรุนลังทองมันจูนทองมาบอมไอ้ดอกเปย์ยืมอัดดังดอกเปย์และชื่อกรับเลี้ยงเชียมแต่มาดอกชื่อกรับเมื่อบารวยทอนตักโจสวดหาเอิงคลางกับมองการเลยเรียนยังเลยเมียเตะตีดาวเป็ดและครูนชื่อมาได้สกัดจัดลุกเตะลุกเตะก็ยังลุยมาเพียบบาจึงเอื้อโอนใส่อะไรนึกบาจังเตอร์สกัดนัสนะนักเตะบอลโอนเตะใหญ่ตีใหญ่เตะครูนไอ้ลุกหอยหาหลับเพียบเป็ดปราบหอยทาบาเหมือนโดคือเลี้ยงเชี่ยมดอกโคตรหอยเบียงเมียนแต่ตรุ่งเตยตรุ่งเตยคือรูปรองจำไงแต่ปนนตีจมีสู่บองบองดอกเนี่ยได้กระปงตามด้านเทศนาการสายในเลือกเพลงรุมดูทีวีหนึ่งเพลงโบเพตราจิตติกรุปรอบอันเลยนิดยมบาลมอดดอลบรรทุกชูดอกกำศรอกบอกโอนสไลนิดได้เชียนดิสเปตขัดคอมสับซาเรียนโซดในเปตนำใบบานสำหรับบ่มนองปัตนาได้จองคลายเชียนแหลกรูเปตก็ปัตย์เหมือนตอนบานบรรจบการสับซาในเปตพงใบเชียชูเรื่องอักษรและจุงมือดอกมุนทงมาเลือกล้วนคือจุงมือโคตรเลียนโคตรดำรังนมดอกตัวแต่มาดองได้เตยเลียงเชียมក្នុងមួយសប្តាហ៍រហូតដល់ពីរដងឯណោះបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានមកដល់ជួបជាមួយបងប្អូនស្រីហើយនិងម្ដាយរបស់បងប្អូនស្រីនៅបន្ទប់ជួលតែផ្ទាល់ជំរាបសួរអ្នកមីងជំរាបសួរបងប្អូនស្រីអរគុណបងប្អូនឥឡូវបងសូមដាក់ឧបករណ៍ស្រូបសលេងទៅបងប្អូនស្រីបន្តិចបងប្អូនស្រីមានឈ្មោះអីដែរខ្ញុំមានឈ្មោះបាញ់ហ៊ឺនស្រីនិតជានិស្សិត8ចាជានិស្សិត8បានហើយឥឡូវនេះកំពុងតែសិក្សាដែរទេឬក៏ឈឺអត់បានរៀនទៀតទេខ្ញុំបញ្ចប់ហើយបងខ្ញុំបានសញ្ញាបត្រហើយអូបញ្ចប់ការសិក្សាបានហើយចង់អ្នកមីងមានឈ្មោះអីដែរខ្ញុំពេញឈ្មោះយមសីណាតត្រូវជាម្ដាយរបស់បងស្រីដែរតើត្រូវជាម្ដាយចង់បានន័យថារាល់ថ្ងៃបងរៀនបញ្ចប់វគ្គពេទ្យហើយចាតែអត់ទាន់បានឱកាសការងារចូលបម្រើការងារនៅមន្ទីរពេទ្យអីនៅទីដោយសារតែកំពុងតែព្យាបាលជំងឺខ្លួនឯងដល់ផ្ទាល់ចាចាហើយអូយលោកហើយនឹងដៃកន្លែងលៀមឈាមបងបងសំខាន់ចាបានបងបានពុទ្ធោបងប្អូនឡើងពកដូចក្របអង្គុយអញ្ចឹងឡើងសុកសាច់អស់ហើយហើយអញ្ចឹងបានន័យថាពេលដែលលៀមឈាមនឹងគឺចាក់តាមសាច់ឈាមគេចាក់មកចាក់ពីរមកពីរអញ្ចឹងមានមួយបងចាញ់មួយបងបងបងហើយប្រហែលឆ្នាំមកហើយលៀមឈាមនឹងអឺ2ឆ្នាំជាងហើយបងកាលខ្ញុំជឿ2022ខែ7មកទល់ឥឡូវវាចូល2ឆ្នាំជាងលោកអើយបងបងឡើងដូចផ្លែអង្គុយអញ្ចឹងណាឡើងពកពកឲ្យស្នាមសិតតែមកជួលទាំងអស់ចាមកជួលបងពេលយើងដកមកជួលមករលកធំមកជួលធំមកបងចាមិនបងអូនទឹកនេះខ្ញុំមិនដឹងខ្លួនឯងបងខ្ញុំកើតមកដៃជើងល្អដល់ពេលយើងឈឺខូចដៃអស់មើលដៃខ្លួនឯងម្ដងខ្ញុំអាណិតខ្លួនឯងចឹងបងអង្គុយយើងជួបរឿងបែបហ្នឹងលោកអើយខ្ញុំឃើញរូបភាពនេះហើយខ្ញុំឃើញស្នាមកន្លែងចាក់មកជុលចូលនៅដៃគាត់នឹងហើយខ្ញុំមានអារម្មណ៍ថាអសូរណាបងប្អូនដៃតូចច្រឡឹងសឡូនប៉ុន្តែបែរទៅជាល្បីមល្បួមដោយស្នាមនៃការលាងឈាមឡើងពកសរសៃអស់ហើយហើយអញ្ចឹងមកទឹកលាង2ដងចាបង2ដងហើយមួយឆ្នាំជាងហើយលាងឈាមនឹងចា2ឆ្នាំជាងបង2ឆ្នាំមកខែមូលហេតុអីបានជាបងប្អូនធ្លាក់ខ្លួនរហូតដល់ឈឺលាងឈាមបែបនេះជំងឺនឹងវាបង្កឡើងមុនដំបូងមិនដែរចាបងខ្ញុំចង់បញ្ជាក់ថាខ្ញុំអត់មានទឹកនោមផ្អែមទឹកនោមប្រៃទេខ្ញុំខូចគ្នានេះដោយសារខ្ញុំមានប្រព័ន្ធជំងឺលេខរងនោមនិងនោមឈាមញឹកញាប់ថាខ្ញុំទឹកតូចទេបងហើយមួយទៀតគឺខ្ញុំលើសម្ពាធឈាមបន្តែខ្ញុំអត់បានព្យាបាលដោយសារអត់យើងអត់ដឹងវាអត់ចាញ់អាការៈអីឲ្យយើងគប់សង្កត់ទេបងបាទហើយដល់ពេលយើងអត់ដឹងដល់ពេលធ្លាក់ឈឺក្រឹបលាងឈាមតែម្ដងចាឈឺក្រឹបងើបអត់រួចធន់ទឹកចូលសួតហើមខ្លាំងបងអីកាលពេលដែលបងអូនបញ្ចប់ថ្នាក់ទី12អ្នកណាអ្នកជំរុញឲ្យបងអូនចូលរៀនពេទ្យអឺទី1ក្តីសម័យរបស់ខ្ញុំមកហើយទី2គ្រូសាម្ដាយខ្ញុំក៏ចង់ឲ្យកូនបានរៀនវាមិនបានលើសគេបានដូចគេដូចឯងចឹងបងមានអនាគតដូចគេដូចឯងហើយក៏សម្រាប់ចូលរៀនពេទ្យទៅចាចង់ដឹងថាបងអូនមានបងប្អូនប៉ុន្មាននេះខ្ញុំ2អ្នកបងស្រីមួយប្រុសមួយខ្ញុំឆៃបើអឺមានបងប្រុសមួយទៀតរាល់ថ្ងៃបងប្រុសនៅណាគាត់ធ្វើការសិក្សាមករត់ឡាននំបញ្ញាបាទហើយចោះលោកពុកលោកពុកគាត់រត់ចោលខ្ញុំតាមនៅតូចតូចតែបាន
lại mơ thai và đó là việc cặp đau như thế nhưng miền thầm ở đây chỉ đau tôi chỉ phụ hợp ở đây không châm nhông phụ nhông chứ nhông không cầm bìa phục tế trong bàn lấy thai đẹp mình như con phi nè bàn tay và mấy bọn đẹp mình bàn chọc cho đẹp mình du hào đăng tìm ông đây là tàu ở đây đăng thần đẹp từ nó được cầm mạch ấy thế đẹp mình nha đăng một cái khổ ra thôi anh nó chật phục này bàn tay có cất cụ con trai có tao mình chứ cất cụ con trai kia cào kia đại cất cụ mình mới con cái không thể mà mình lo thay không cần ca nghe thưa ca ấy là đồng bày chui không cho nhóm thưa liền cha nó kia nó hàng mà cái lại thì lầm lang chứ nhóm tôi bảo cái lại trang bảo cái mà cái lại tiền thứ bị cái lại ồ đào bỏ sân át đại chân tử giật lưới mò chui mưa chừng như cồn bạn thấy trong trong đang sập quần áo bảo nhận mình cao ôn sài toàn làng mà đi làm bánh mình sập quần áo được cùng không ấy nấu cùng tham may cùng đồng rương sập phong khát của bông sư đẹp của bông sư bà bạn thấy mua là hai ấy ban là lời nít đẹp mình làng mà nơi vật tục chui chừng môi nâng ôn sài cha đại gia là con chư nhưng mà mưa thải con thì môn máu thêm trong đăng tha là mình cha sợ bài nên sợ còn nào tại nấm cứ lâu miên thế rồi coi nhà mình miên phong lộ hai lộ mới chẳng gửi cậu nó hai ồ chẳng bà này tha thì muốn thế là sợ còn nát liên tài cha tại đọc bê bà ôn sợi thay lạc luôn chư chạp đi chân năm bà phê bê để tơi liên chiêm là hồn máu lụa đây khè co đây phù mấy nút bị sọ hỏi chắc là lấy người sọ ăn miên đây ấy nơi thế ăn miên thế miên đây mảm po ấy thôi sai rồi ấy miên thế sai có lụa hai bò mà nữ tàu chấm nâu sạ cái dây có ăn miên thế dây chả nâu mà để ai đây cả lời riêng nhưng nơi miền tây thì đặc biệt là luôn chứ mà ai sọc chặt lụa tre lụa kè có giờ lối mập chiều ba chừng ngưỡng ôn sậy à lời nước bà trong tới sọc cảnh nát nặng nơi tre bóng ôn tre dây thì tre luôn ấy lụa hỏi ai ấy ban chia đặng minh khom đi thà xong bay tập tre đại luôn ai nơi đừng sọc cảnh nát có sọc chặt lụa cha nhom lụa vô lối mập chiều ba cỡ đặng bay con nhom hỏi con màn chia hỏi con chia cho hả lời mình bà kết tới mình ọc đây kè cô ọc tè ọc sà bài hơi à lời mình kết mạch tiết đang kết mạch tới mục tiết hỏi ta bàn con nhóm rục riêng mình dư vật ở hãy có ọc chắc cho mình hót tiết rồi thằng ấy hót đấy thầy nhóm đại thầy ôn bạc con nhóm đặc nhóm hót đây anh chạy thầy con hót tiết đó còn thầy nhóm bạc chất ở trong rô chân mình nghe bỏng nông bạc thầy nhàng ná xung hạp rồi thằng ấy nhưng mà thân ạ ơi ta con nhóm chia vì nhóm ngữ đó nhóm ọc chật ọc ấy có ọc chật chà ấy có ọc chật sốc chật bạc luôn ai chà nhóm sốc chật bạc luôn nhóm nhóm sư ta tục tập nghệch mình chọc về ní cứ khiêm tục lăng nè đầm bay cùng ọc bông ôn thà nhóm chạy ta tôn ta ta mà bay đầy luôn bàn chua bất chạy tay bàn tay sàn hợp hiệp nít đôi bông ôn bàn khơi nháy cứ bì nẹ mặt ai con màu rung nơi khôn bình tục chua gian cầm sót nhóm trôn máu hiện trán nhóm mưa tới khơi tập bông tí hiểu bông nó kia không tập tục bọc quạt đi nhóm xua quạt tới quạt hà đại xa chi bọc hiệp quạt hà phong ai mùi bình tiết liêng chiêm nâng và bông liêng chiếm bè tiệt hà ca nhằm bông tiên nâng vừa là o đài bà xâm rạp sọc hiệp bọc quạt này liêng chiêm tay ấy của nhóm lưu bị quạt đi chẳng hỏi máu khơi sắp tập bông tiên mệt bông nó không tập tục chua cầm sọc tiên nhạc mai câu đi nhóm bọc đó khơi quạt nâng xua nón tập này ở linh lô bạc hà bông bông đại xa tài xa nập hiệp cứ quát cặp bông tại bảo bạc được bàn dây tha tam bất cặp bông lói quát mẹ nhẹ qua lập cặp hiếp tế bà anh dây tha đò hiên phê hạt bánh chân bà cứ mà đài hiên kè co miếp tè sạp ánh xong rung được cặp bông sư đài bàn xong rạch chất ở cấu hiên phê chân hiên phê nhưng anh dây bán tha sật tả nhạc miên lập cặp hiếp cua xong đài hơi để tha chùm rung ở cấu hiên bán cung cua cô bàn tài bài tài chia chụp rương ạc cờ xó riêng chất nâng cho tài hói luôn thay lạc chủng ngư bà nè mình quật thẹt con tư thư ca rò ngay nằm bây dọc bà mà mơ con quật đại khom riêng bếp ở lời này thay luôn chư ngôn khôi cả liền mô con cả lòng mô mê dòng quật hót khăn mô đập bây thả nhôm bà ôn ơi khóa mục khóa rồi lùi lại tiền chư nà phí khai bà nà nói kê bà đó hai mình chạc tia kia ta dục dù lâu chạc tia bọn dục dù lâu bọn thất quật ơn nặng hà bà ôn sài bàn prang prang riêng sốt bà rô hốt đo chọc chúng nên chỉ group page nhé và dễ phê bốn chín năm sắp tới chỉ ăn cái số phê để liên chọc hơi mình tuần bàn đừng bầm ra càng nghiệp phong và chỉ tiện luôn chứ từ đây lưu cái page và liên chiêm chỉ phần trăm và trong đây cũng phong từ tụ bóng phong cũng phong để chọc rom hay thay nick cứ cầm càng nghiệp và trong bàn thì mỗi bóng huyệt đom cho một chút nick đồng bay nôm vô cho mỗi nâng chấm nuôi
ាថាវិការរបស់បងស្រីធីតាដែលបានឧបត្ថម្ភចំនួន500ដុល្លារមកកាន់បងស្រីបាទបងស្រីធីតាដែលជាម្ចាស់ប្រែនក្រុមហ៊ុនហានីវិនអញ្ចឹងបាទយើងចង់ដឹងពីដំណើររឿងយ៉ាងណានោះចង់សួរបងស្រីបងឈ្មោះអីសេនិតណាចាខ្ញុំឈ្មោះសេនិតសេនិតឥឡូវអាយុប្រហែលណាបងខ្ញុំអាយុចូល26ឆ្នាំ26ឆ្នាំហើយណាបាទហើយជីវភាពការរស់នៅអីបច្ចុប្បន្ននេះពិបាកទេបងឬក៏យ៉ាងណាបបាវេទនាហ្មងវេទនាខ្លាំងវេទនាខ្លាំងណាបាទហើយឮថារស់នៅតែជាមួយនឹងម្ដាយដែលជាស្ត្រីមេម៉ាយទេមានតែម្ដាយមានអាម៉ាក់ម្នាក់ហ្នឹងម៉ាក់ម្នាក់ទៅជាប់ឪពុកទៅណាបងឪពុកគាត់មានគ្រួសារថ្មីតាំងពីខ្ញុំនៅតូចតូចហ្នឹងតាំងពីបងនៅតូចតូចស្ទើរតែមិនទាន់ដឹងក្តីអញ្ចឹងក៏ឪពុកគាត់ទៅមានគ្រួសារផ្សេងថ្មីទៀតណាចាអញ្ចឹងទៅក៏បងជាអ្នកស្រុកកំណើតមកពីខាងណាខ្ញុំនៅខាងកំពង់ស្ពឺបងនៅខាងកំពង់ស្ពឺចា៎បាទហើយក៏ចុះឡើងមកដល់ម្ពឹងនេះយូរហើយនៅខ្ញុំឡើងមករៀនពេញ4 5ឆ្នាំហើយបង4 5ឆ្នាំហើយដែលយើងឡើងមករៀននៅម្ពឹងហើយចុះចាប់ដើមដែលបងថាស្លៀកខ្លួនឈឺរហូតដល់ដេកលើក្រេពេតលៀងឈាមលៀងអីហ្នឹងតាំងពីពេលណាបង2021ហ្នឹងហើយ2021ចូលពេតថ្ងៃទី20 21ខែ7បាទចាប់2021មកដល់ហ្នឹងហើយអញ្ចឹងបងនៅលើបណ្ដាញសង្គមនៃការផ្សព្វផ្សាយបងឃើញខមមិនខ្លះគេទៅសេម៉ូថាហេតុអីបងអូនជាអ្នកពេទ្យជាអ្នករៀនជំនាញពេទ្យហើយហេតុអីក៏យើងមិនតាមដានសុខភាពបណ្ដេតបណ្ដោយឲ្យវាដល់ដំណាក់កាលនេះអីចឹងណាបងអូនមានអ្វីជាបទពិសោធន៍ចែករំលែកទៅកាន់បងប្អូនវិញណាចាខ្ញុំមានសារមួយចង់ផ្ដាំទៅកាន់បងប្អូនថាគ្មានអ្វីសំខាន់ជាងសុខភាពទេខ្ញុំទទួលស្គាល់ថាខ្ញុំអត់យកចិត្តទុកដាក់លើខ្លួនឯងខ្ញុំអាចថាខ្ញុំមានប្រវត្តិជំងឺនឹងហើយខ្ញុំអត់គប់សង្កល់ខ្លួនឯងខ្ញុំអត់ចូលចិត្តទុកដាក់លើខ្លួនឯងដោយសារយើងចំណាយពេលរៀនសូត្រច្រើនពេកភ្លេចគិតពីសុខភាពភ្លេចគិតទី2ខ្ញុំខំពេកបងខ្ញុំចង់ដល់គោលដៅលឿនពេកអញ្ចឹងខ្ញុំតស៊ូបងយើងយ៉ាងម៉េចយើងចង់មានការងារដើម្បីយ៉ាងម៉េចចិញ្ចឹមមកដែរចិញ្ចឹមអីចាគោលដៅរបស់ខ្ញុំមករៀនបញ្ញាទី1គឺដើម្បីរលុយនឹងទៅមុខដើម្បីជួយគ្រួសារបងជួយម្ដាយស្រីស្ត្រីមីម៉ាយចាជួយម្ដាយពេលដែលប្អូនប្រឹងប្រែងរៀននោះគាត់តស៊ូលះបង់ពុះពៀរយ៉ាងណាខ្លះសម្រាប់ប្អូនបានជាប្អូនចង់សងគុណគាត់ធ្វើការម្ដាយខ្ញុំកម្ពុជាឆ្លត់មុខថែរក្សាសម្រស់ Hanivin មានប្រសិទ្ធភាពខ្ពស់ក្នុងការព្យាបាលបញ្ហាមុខមុនគ្រប់ប្រភេទមុខជាប់មុខអាចរុយនិងមុខអាឡែស៊ីធ្វើការម្ដាយខ្ញុំហត់តបងហត់តពីដើមគាត់ចង់កូនតែម្នាក់ឯងកូនពីរកូនពីរណាចាអញ្ចឹងគាត់តស៊ូគាត់ដែរតូនតែប្រាប់ខ្ញុំទេធ្វើការរំចាក់សំលុយឲ្យកូនរៀនតវិឆ្នាំទី1ដល់ចប់ចឹងបងអូរៀនដល់ចប់ចា៎អញ្ចឹងអ្នកម្ដាយតស៊ូលំបាកគ្រប់យ៉ាងអត់ឲ្យកូនឈប់រៀនទេណាចា៎បាទគាត់ឲ្យខ្ញុំចប់ទៅបងថាខំទៅកូនរៀនឲ្យចប់វាមិនបានលើសគេក៏យើងបានដូចគេដូចឯងចូលសង្គមគេចប់តែយើងក៏ប្រឹងប្រែងរៀនសូត្រណាហើយពេលខ្លះមានប្រឹងប្រែងជ្រុលទៅមានភ្លេចដេកភ្លេចពួនទេបងខ្ញុំចង់និយាយចំណុចនឹងដែរបងខ្ញុំខំព្រឹករៀនថ្ងៃរៀនជប់ឡើងខ្ញុំអត់បានគេខ្ញុំត្រូវទៅពេទ្យទៀតហើយក្នុងការចំណាយចាយវាយពេលមករៀនបាយព្រឹកខ្ញុំអត់ដែរហ៊ានញ៉ាំទេបងអញ្ចឹងទៀតចាខ្ញុំអត់ដែរបានញ៉ាំទេខ្ញុំសំលុយទៅតែសំចង់រៀនទុកលុយរៀនបងឯងទៅរៀនពេទ្យវាចំណាយច្រើនទី1ផ្ទះជួលទី2សម្ភារៈផ្សេងផ្សេងអញ្ចឹងហ៎បងដោយសារយើងគ្រូសាយើងអត់ណែចាអញ្ចឹងយើងរីកតាមតាំងពីបាយព្រឹកបាយអីនោះយើងហូបរីកទៀតអញ្ចឹងចាញ់ទៅរៀនមកទិញមកហូបគេតែមកប្រអប់ទៅសាលហូបដល់ល្ងាចទៀតអញ្ចឹងខ្ញុំអត់ដាក់យកចិត្តទុកដាក់ដូចថាយើងក្រមានអីហូបនឹងឲ្យតែឆ្អែតឆ្អែតដើម្បីបន្តទៅមុខទៀតបាទឲ្យបន្តលុយទិញសម្ភារៈសិក្សាបាទហើយពេលកំឡុងពេលដែលបងរៀនរយៈពេល4ឆ្នាំនោះគឺថាបងតស៊ូលះបង់សពបែបសពយ៉ាងណាប្រឹងប្រែងចាបងខ្ញុំខំហើយខ្ញុំបាទបបាក់ទទួលយកទាំងតែមិនគួរណាការខិតខំរបស់ខ្ញុំចុងក្រោយខ្ញុំទទួលបានបែបនេះចាជំងឺបែបនេះបងសេនិតគាត់ថាពេលដែលបងរៀនចេះជំនាញពេទ្យបងនឹងខ្លាចតែជាពេទ្យម្នាក់ដែលនឹងជាអ្នកសង្គ្រោះគេចាដល់ពេលចុងក្រោយបងត្រូវជាដេកលើក្រេរងចាំគេសង្គ្រោះវិញចាចាបងអញ្ចឹងវាដូចជាអវ័យអវ័យផ្លាស់ប្ដូរ180ដឺក្រេណាចាបងបងឃើញសំណេរបងមួយបងទៅសេថាអវ័យគ្រប់យ៉ាងត្រូវបានរលត់បាត់បង់ទៅស្ទើរតែទាំងស្រុងបងប្អូនចង់បាននិយាយថាយ៉ាងម៉េចសំឡេងនោះខ្ញុំចង់និយាយថាពីការតស៊ូនិងការអត់ឃ្លានក្រុមគ្រួសារខ្ញុំមករហូតមកតែចុងក្រោយអីដែលខ្ញុំទទួលបានគឺបែបនេះសក្តីរំពឹងរបស់អូនសពបែបយ៉ាងគឺវាលាយអស់ពិបាកអូនអើយខ្វះមុខខ្វះក្រោយលុយថ្លៃផ្ទះជូនណា2ខែបានបានឲ្យគេម្ដងហើយម្ចាស់ផ្ទះគេថាយោគយល់ទៅចាភ្នាក់គាត់យោគយល់គាត់ណាត់គាត់ណាត់ចាគាត់មើលឃើញពីទស្សនៈយើងចាគាត់ដឹង
ធ្វើជំនាញធ្វើការមួយថ្ងៃមួយថ្ងៃប្រហែលម៉ោងរងថ្ងៃចាខ្ញុំធ្វើ10ម៉ោង10ម៉ោងចាឲ្យគេណាចូលមក10ថ្ងៃចេញម៉ោង9ឈប់ចុះតនីក្រៅពីដែលយើងធ្វើការនៅកន្លែងលាងចាននោះមិញឆ្លៀតទៅធ្វើអីបានទៀតមិញចាខ្ញុំឆ្លៀតពេលព្រលឹមឡើងខ្ញុំឆ្លៀតទៅបោសតារាងបាល់ឲ្យគេបោសតារាងបាល់ទៀតចាបោសទៅគេឲ្យលុយចាគេឲ្យពីវេនយ៉ាងមិញណាចាបោកសម្អាតតារាងបាល់ខាងនេះសំណាចាតែបងប្អូនចិត្តចិត្តនៅចិត្តចិត្តនំយ៉ាងគេឃើញទៅគេហៅទៅបោកទៀតឲ្យគេយ៉ាងទៅគេឲ្យ 50,000 អីយ៉ាងទៅអូដោយសារគេជួយយើងអត់ប្រសូរយើងអញ្ចឹងមិញស្អីក៏មិញបដោបដាច់ធ្វើដែរឲ្យតែបានលុយមកជាបាល់កូនចាខ្ញុំធ្វើគ្រប់យ៉ាងដើម្បីលុយដំណើរកូនទៅពេទ្យនិងចាក់ថ្នាំឲ្យកូនតែមិញឈ្មោះអីដែរឈ្មោះយឹមស៊ីណាយឹមស៊ីណាអាយុប៉ុន្មានហើយមិញរងហើយខ្ញុំហាគុតហើយហាគុតហើយមិញទាំងអស់មានកូនប្រមាណអ្នកដែរ2នាក់2នាក់ណាម្នាក់ទៀតស្រីប្រុសប្រុសម្នាក់ទៀតប្រុសប្រុសបងប្រុសបងចាអូជួយគាត់បានប្រកបការងារអីបាននេះទេបានចាំទេធ្វើការស៊ីឈ្នួលបើកឡានឲ្យគេអូប្រាក់ខែតិចតួចដែរណាចាប្រាក់ខែតិចតួចហើយគាត់មានគ្រួសារដែរណោះមនុស្សការមានប្រពន្ធមានហើយអូអញ្ចឹងលំបាកដោយថាគាត់ចាំនៅផងក៏មិនអាចបានមករ៉ាប់រងនេះទេណាចាប្រាក់ខែគាត់បានមលៀនអីណាមីងស្ថានភាពជំងឺកូនណាមីងជំងឺអីខូចខូចកលៀនអញ្ចឹងណាចាជំងឺខូចកលៀនតើបើសិនជាយើងសង្ឃឹមថាបើសិនជាអាចមានប្រាក់ព្យាបាលយើងអាចព្យាបាលជាទេណាមីងជំងឺហ្នឹងចាជាពេលប្រាក់ជាណាជាចាបានតាដូកលៀនណាមីងដូកលៀនចាតម្លៃប្រហែលជាខ្ទង់ប្រមាណណាមីងខ្ទង់ប្រហែលជា60,000អី60,000ដុល្លារចាតែមិញអត់មានលទ្ធភាពអត់មានគឺលឺថាលក់ផ្ទះស្ដីធ្លីសំបែងអីអស់ហើយគាត់ជំងឺអស់ហើយការកូនឈឺដំបងធ្ងន់លក់អស់ហើយលក់អស់ហើយចាដីស្រែដីភូមិនៅស្រុកអីអស់ចាលក់អស់ហើយទឹកទីអស់ហើយណាទឹកទីអស់ហើយដើម្បីធ្វើម៉េចឲ្យតែកូនបានរស់ចានៅតែមិននៅតែអត់ជាណាចានៅអត់ជាអស់គ្រប់របស់លេងនៅអត់លះបងអ្វីគ្រប់យ៉ាងផ្ទះសបៃដីធ្លីអស់ហើយចឹងណាមីងណាអស់ហើយឥឡូវនេះទៅធ្វើការគេក៏ទៅរក60,000ដុល្លារណាទេលោកកងការនោះ60,000ដុល្លារច្រើនណាស់សំបីគំថាឡើយគាត់សំបីតែយើងក៏មិនមានចង់ឲ្យថារក100,000ដុល្លារមិនអាចបានណាចឹងណាមីងមានអ្វីចង់សនុំពរទៅដល់អាយដាមលោកជំទាវក៏ដូចជាថ្នាក់ដឹកនាំចាខ្ញុំសនុំពរទៅដល់សម្ដេចពុកនិងសម្ដេចម៉ែនិងសម្ដេចហ៊ុនម៉ាណែតនិងអ្នកស្រីបច្ច័នមនីសូមឲ្យគាត់ជួយជួយកូនខ្ញុំទៅព្យាបាលនៅប្រទេសក្រៅផងហើយបើកូនចាស់ហើយបើកូនខ្ញុំជាខ្ញុំឲ្យកូនខ្ញុំបរាជជាតិបងបំរើជាតិចាទៀតគូម្ដងបោះមីងឥឡូវចង់ឲ្យបងស្រីកណេះសនុំពរមើលហើយដោយមិនដាច់ទៅដល់ឋានៈដឹកនាំដូចជាអេដាមនោះជំទាវសូមសនុំពរទៅដល់សម្ដេចពុកសម្ដេចម៉ែសម្ដេចហ៊ុនម៉ាណែតនិងលោកជំទាវបច្ចិនមនីសូមឲ្យលោកជួយស្រោចស្រង់ជីវិតកូនចៅម្នាក់នេះផងកូនចៅចង់រស់បន្តដើម្បីបំពេញក្តីសម័យបងចាហើយខ្ញុំអត់ទាន់បានសូមគុណម្ដាយខ្ញុំមិនតិចទេបងចេះសង្ឃឹមថាលោកនឹងឃើញវីដេអូនេះគាត់នឹងជួយដល់ខ្ញុំចឹងបងឲ្យបានតែព្យាបាលក្រៅប្រទេសណាយើងរំពឹងថាបើយើងដូរកលៀនបានមានលុយយើងអាចនឹងជាឲ្យបំរើជាតិណាចាបងព្រោះបច្ចុប្បន្នខ្ញុំដាក់ពាក្យធ្វើការដែរបងប៉ុន្តែគេអត់ទទួលទេយើងឈឺយើងឈឺចាប្រឹងបានន័យថាបើសិនជាបើជាប់ប្រឹងទៅធ្វើនឹងឈឺនឹងទៀតចាបងបើពុតមកមានគ្នានិចគេឲ្យធ្វើខ្ញុំទៅបងតែគេទោះបីខ្លួនឯងឈឺនឹងក៏ដោយណាចាខ្ញុំដាក់ច្រើនកន្លែងបងតែគេអត់ទទួលអត់ទទួលយើងទេគេដឹងថាយើងឈឺចុះឥឡូវបើសិនជាប្អូនបានសម្ដេចជួយថ្នាក់ដឹកនាំបានជួយទៅក្រៅប្រទេសបងអូនជាគោលដៅរបស់បងអូនចង់ធ្វើអីបងខ្ញុំខ្ញុំចង់ទី1បំពេញក្តីស្រមៃរបស់ខ្ញុំទី2ខ្ញុំសន្យាថាខ្ញុំនឹងជួយសង្គមជាតិធ្វើជាតំពាំងស្នងសិស្សមួយដែរធ្វើជាអ្នកគ្រូពេទ្យដ៏ល្អចាជួយបងប្អូនយើងតទៅមុខជួយសង្គ្រោះប្រជាពលរដ្ឋជួយបណ្ដុះបណ្ដាលក្មេងជំនាន់ក្រោយទៀតសំខាន់គាត់គួរអំណងធ្វើម៉េចឲ្យគាត់បានសងគុណម្ដាយម្ដាយលះបង់ចំពោះគាត់ពុកភ័យហ្នឹងលក់ដីលក់ស្រែគេអកត្រឹមធនធានទាំងអាម៉ាណដោយខ្លួនខ្លួនមានសល់បាទអញ្ចឹងបងអូនមានអីដែលចង់អរគុណទៅអ្នកម្ដាយដ៏សែនមានគុណចំពោះបងអូនដែលលះបង់ថាស្ទើរតែកែវភ្នែកជីវិតក៏គាត់ហ៊ានធ្វើណាចាខ្ញុំមានអីចង់អរគុណម្ដាយបងអូនខ្ញុំអរគុណក្លងហូមឯងខ្ញុំគាត់ហត់ខ្លាំងបងដើម្បីតែខ្ញុំហើយចុងក្រោយខ្ញុំអរសងគុណគាត់ចឹងបាទណត់អ្នកម្ដាយណាចាខ្ញុំមិនហើយអ្នកម្ដាយមិនបោះបង់កូនចោលទេអ្នកម្ដាយអត់ទេខ្ញុំទោះបីកូនឈឺកាត់យ៉ាងណាក៏មិនបោះបង់គាត់ចោលដែរចាសង្ឃឹមថាក្នុងវីដេអូនេះបងប្អូននឹងជួយ share ឲ្យដល់ថ្នាក់ដឹកនាំណាសម្រាប់យើងមកហ្នឹងក៏យើងទប់អារម្មណ៍មិនជាប់ឃើញគាត់លំបាកមែនតើបាទបងប្អូនបងសុំសួរមកសំណួរទៀតចឹងណាលឺថាបងប្អូនជាប់ពាក្យមានគូដណ្ដឹងហើយអីហោះតែ
សំដីប្អូនសរសេរមកហាក់បីដូចជាឈានដល់ទីបញ្ចប់នៃជីវិតគូឬមួយក៏យ៉ាងណាដែរប្អូនខ្ញុំជាប់ពាក្យបានមួយខែហ្នឹងបងខ្ញុំធ្លាក់ខ្លួនឈឺគាត់មិនស្ទន់ទៅណាទេគាត់ថាគម្រោងការណាដែលយើងធ្លាប់គិតដូចគ្នាហ្នឹងគឺខ្ញុំបញ្ចប់ហើយហើយក៏ខ្ញុំចាកាត់ចិត្តថាលះបង់បើសិនជាគាត់ជួបអ្នកណាដែរឲ្យគាត់ទៅរកអនាគតថ្មីចាកុំឲ្យគាត់កុំឲ្យគាត់មកខូចពេលវេលាអីជាមួយយើងណាចាបងតែបច្ចុប្បន្នក៏គាត់នៅតែមើលថែគាត់នៅតែអាណិតអាណិតណាចាទាំងគ្រួសារទាំងអីគាត់ល្អទាំងអស់គាត់នៅព្រួយបារម្ភពីយើងនៅឡើយនៅម្ដាយក្មេងខ្ញុំល្អណាបងគូតំណងបានជាប់ពាក្យហើយចាជាប់ពាក្យហើយជាប់ពាក្យហើយហើយក៏ទំដុកដឹងតែយើងឈឺហ្នឹងជាប់ពាក្យបានមួយខែគាត់ចាប់បានចាជាប់ពាក្យបានមួយខែហ្នឹងគាត់ដឹងខ្ញុំឈឺហ្នឹងប៉ុន្តែគាត់មិនមានគំនិតអាក្រក់ថាស្ដីបន្ទោសឲ្យយើងទេណាអត់ទេគាត់មានតែអាណិតអណិតចាតាំងមកក្មៃប៉ាក្មៃក៏ខ្ញុំសុំប៉ះមអរគុណពួកគាត់ហើយគាត់ល្អបាទគាត់ល្អណាប៉ុន្តែជំហររបស់បងអូនគឺបងអូនត្រៀមចិត្តហើយថាបងអូនមិនចង់គេទេណាចាបងណាគេចង់ទៅខ្ញុំអត់ទៅបងមូលហេតុអីបានបងអូនយល់ឃើញបែបហ្នឹងដោយសារខ្ញុំគិតថាអនាគតគេនៅវែងឆ្ងាយហើយខ្ញុំអត់ជាទេអូបើសិនខ្ញុំអត់មានលុយខ្ញុំអត់បានទៅព្យាបាលជាងហ្នឹងបងបាទនៅក្នុងថ្ងៃនេះផងដែរគឺក្រុមការងារខ្ញុំបាទបងជាមួយបងហ៊ុយអាដាមដែលចោះមកជួបបងអូនស្រីនេះក៏មិនបានមកដៃទៅទេដែរបាទដែលមានបងអូនស្រីធីតាម្ចាស់ប្រែនក្រុមហ៊ុនហានីវិនគាត់ក៏បានធ្វើការឧបត្ថម្ភនៅថវិកាចំនួន500ដុល្លារមកកាន់បងអូនស្រីហើយម្សិលមិញនេះខ្ញុំក៏បានផ្សព្វផ្សាយដោយសារសេក្រារីអាណិតខ្ញុំក៏បានដាក់ QR ដាក់ឲ្យបងអូនស្រីទៅឃើញគេជួយតាក់តបានតិចតួចដែរណាបងអូនណាបាទអញ្ចឹងសម្រាប់ថ្ងៃនេះបងអូនទទួលលុយរបស់បងអូនស្រីធីតាហើយបងអូនមានអីថ្លៃអំណរគុណទៅកាន់បងអូនស្រីធីតាចា៎យើងខ្ញុំសូមថ្លៃអំណរគុណទៅដល់បងស្រីធីតាដែលជាម្ចាស់ brand Halloween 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 បាទ Halloween ចា៎ខ្ញុំសូមជូនពរឲ្យបងប្រកបមុខរបរកាន់តែរីកចម្រើនទៅមុខទៀតសុខភាពល្អជៀសវាងពីជំងឺកាចសាហាវទាំងអស់ហ្នឹងបាទហើយគាត់បងស្រីធីតាគាត់បានប្រាប់ផ្ដាំផ្ញើសុខទុក្ខណាហើយមួយទៀតគាត់កំពុងទៅជិបការងារនៅប៉ោយប៉ែតគាត់ថាគាត់ឡើងពីប៉ោយប៉ែតគាត់នឹងមកជួបបងផ្ទាល់ហើយគាត់នឹងមានការឧបត្ថម្ភអីបន្ថែមទៀតតែនេះគ្រាន់តែថាវិការគាត់ផ្ញើមកសិន500ដុល្លារហ្នឹងណាបាទអញ្ចឹងអរគុណគាត់បាទបងស្រីធីតាណាបាទជូនបងអ្នកម្ដាយម្ដងជូនពរគាត់ខ្ញុំសូមអរគុណអ្នកស្រីធីតាម្ចាស់ brand Hanewin បាទចាសូមឲ្យមានសុខភាពល្អហើយឲ្យរស់ស៊ីជ័យជំនះបាទឈ្នះអស់មានសត្រូវទាំងអស់បាទ